អឺសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃហ្នឹងគឺខ្ញុំចេញមកបង្រៀនអ្នកទាំងអស់គ្នាពីរបៀបដាក់ mod អីចឹងណា mod ហ្នឹងគឺ mod free ទេគឺខ្ញុំចែកឲ្យទៅកាន់អ្នកទាំងអស់គ្នាលេង mod ហ្នឹងមិនមែនថាវាបាញ់ក្បាលចូល100%អីទេបាទគឺវាបាញ់ចូលសឹងតែថា80ទៅ90%ចឹងណាបាទហើយគឺវាអត់ត្រូវការអែបអីញ៉ៃញ៉ៃដាក់ទេគឺស្រួលតែអ្នកទាំងអស់គ្នាមើលបាញ់បាទគឺមកគ្រាប់មកគ្រាប់ចូលមកគ្រាប់ចូលមកគ្រាប់ចូលបណ្ដោយ ហើយលេងគឺអត់បែនទេសម្រាប់ mod មួយហ្នឹងគឺអែមតែបាទគ្នាយើងមកហើយមួយទៀតបើសិនជាគ្នាយើងត្រូវការជាមួយនឹងការទិញ mod ឬក៏លក់ account game Free Fire អញ្ចឹងគ្នាយើងកុំភ្លេចឲ្យ chat មកខ្ញុំផងខ្ញុំមានទទួលទិញ account game និងលក់ account game Free Fire អញ្ចឹងណាអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវយើងទៅមើលពីរបៀបដាក់ mod នឹងទាំងអស់គ្នាទៅបាទ OK អញ្ចឹងឥឡូវដល់ហើយគ្នាយើងអញ្ចឹងបើសិនជាគ្នាយើងកំពុងមើលវីដេអូហ្នឹងគ្នាយើងចុចនៅ link ក្រោមហ្នឹងមកនៅពេលដែលគ្នាយើងចុចលើ link ហ្នឹងគឺវានឹងនាំគ្នាយើងមកកាន់ channel Telegram របស់ខ្ញុំអញ្ចឹងណាឥឡូវនៅពេលដែលគ្នាយើងចូលមកដល់អញ្ចឹងគ្នាយើងចុចលើ channel Telegram ហ្នឹងមកគ្នាយើងចុចមួយមកនៅពេលដែលគ្នាយើងចុចហ្នឹងហើយគឺវាចូលមកដល់ channel Telegram គ្នាយើងនឹងឃើញ link មួយហ្នឹងហើយបាទខ្ញុំដាក់នៅមុខគេហ្នឹងនៅពេលដែលគ្នាយើងចុចលើ link មួយមកគ្នាយើងចុចអក្រមកចុចសញ្ញារុកសៀហ្នឹងរកពាក្យថា save to file មកចុចមួយគ្នាយើងចុចលើអាពាក្យខាងលើលើពាក្យថា save មកចុចវាមួយមកបានហើយគ្នាយើងមកប៉ុណ្ណឹងមកគ្នាយើងចូលទៅកាន់ app file របស់យើងអញ្ចឹងណាពេលដែលគ្នាយើងចូលទៅកាន់ app file ហ្នឹងមួយមកអញ្ចឹងនៅពេលដែលគ្នាយើងចុចចូលហើយគឺយើងដើររក file យើងដូនមកមិញដែលគ្នាយើងបានដូនពី channel Telegram របស់ខ្ញុំអីចឹងណាឥឡូវគ្នាយើងឃើញហើយគ្នាយើងចុចលើវាមួយមកវាចេញអញ្ចឹងគ្នាយើងចុចលើអា file នឹងមួយទៀតមកចុចតែ close មកប៉ុណ្ណឹងហើយគ្នាយើងចូលទៅកាន់ setting មកពេលដែលគ្នាយើងចូលមកដល់ setting គ្នាយើងអូមកក្រោមរកពាក្យថា general ពេលដែលរកពាក្យ general ឃើញហើយគ្នាយើងអូមកក្រោមមួយទៀតមករកពាក្យថា VPN អា VPN ហ្នឹងយើងចុចលើហ្នឹងមួយមកហើយយើងចុចលើអា Armboard VPN VIP ហ្នឹងមួយមកចុចលើពាក្យថា install យើងវាយ password លេខកូដទូរស័ព្ទរបស់យើងមួយមកប៉ុណ្ណឹងគឺចុច stop មួយទៀតមកប៉ុណ្ណឹងគឺ OK ហើយបាទពេលគ្នាយើងយកទៅលេងទៅធានាបរយមកគ្រប់ក្បាលមកគ្រប់ក្បាលអញ្ចឹងណាអញ្ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបាទគ្នាអរគុណ។